មកវើយអ្នកគ្នាស៊ីបាយ ចាបង ចាញ់ប្រាប់ហើយថ្ងៃនេះអាណាស៊ីហើយក្រោយគេលាងចាន ចា បាទ អត់មកស៊ីហើយហី ហេទៅណា ក្តេក អីទៅដេកយ៉ាងម៉េចលាងចាន អេចាំមិនណាពួកអញថាណាគេស៊ីបាយក្រោយគេលេងចានហី អើ ចាំខ្ញុំមិនបានហូបបាយក្រោយគេណាពួកអញតាអ្នកហូបបាយក្រោយគេលេងចានហ៎ អេអញបានថាអញណាអញថាពួកឯងហ្នឹងអត់មានតំណែងឆាប់ឆាប់មកលាងចានគ្នា អីពុកថ្ងៃក្រោយយាយច្បាស់ច្បាស់ផង ហេយកចានអញតំណាអញមិនទាន់បានស៊ីបាយហើយផងហឹមអញក្បាលមួយចានឥឡូវហ្នឹងមួយមួយខ្ជិលសពឡើងតាពីលាងចានបានតអត់ស៊ីតើ សំមុខអាណាប្រាយស៊ីបាយយឺតអេ នោះឌឺទៀតអញគុកមួយចានឡយ ហេនិយាយជាមួយបងថាម៉េចមិញហា ខ្ញុំបាននិយាយផង ហឹមអញស្ដាប់លឺហ៎និយាយជាមួយបងសិតតែអញថ្ងៃក្រោយតែអញលឺអញ្ចឹងទៀតអញទះបែកមាត់ហើយលឺហ៎ ដងហើយហូបបាយលឿនលឿននោះប្រញាប់វាចានលៀង ហេប្រញាប់ទៅណា ខ្ញុំប្រញាប់ទៅណាប្រញាប់វាចានលៀងហ្នឹងហើយ គ្រាន់តែប្រើឲ្យលាងចានប៉ុណ្ណឹងសោះមួយមួយមុខឲ្យដូចផ្ទះបាញ់ហឹមអញក្បាលមួយចានពើងឥឡូវហ្នឹង សំមុខសំមុខវើ នោះឌឺទៀតឥឡូវហើយ ហឹម អូយនឹងស្អីហ៎ពុកហ៎ប្រើគេលេងចានរហូតអត់ទៅស៊ីបាយលឹកណាដឹងតែកតុយលេងចានរហូតហ្នឹងបងសង្ហាមិនដែលបានឃើញលៀងទេ អេចាអាណាប្រាយស៊ីបាយយឺតទៅអីពុកប្រាប់ឲ្យតើថាណាស៊ីបាយហើយក្រោយគេអានឹងលាងចានលាងហើយក៏តុយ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 អេ នៅឌឺទៀតណាបើមិនចេះវិញដើម្បីកុំឲ្យបានលៀងចានអឺនឹកឃើញហើយវាយចានឲ្យបែកអស់ទៅតែមកលៀងចានហើយអើយឆ្លាតហ្នឹងវិញ សលេងស្អីហ្នឹងដូចសលេងបែកចានអ៊ូទិញកតុយធ្វើបែកចានទៅចាំមើលកតុយ បែកមួយដាក់មួយទៀតសិនក តុយលឺស្អីមិញអឺបែកចានខ្ទេចអាមិញបែកចានហា វាយ អើយអើយបែកចានហា ខ្ញុំខ្ជិលលៀងចានវាយបែកអស់ទៅអស់ហើយលៀងចាន អើយអញឲ្យអញត្រត់បុកដាក់មួយនឹងមួយមើលអញឲ្យអញមកមីលបលយកមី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 កូតចង្រៃកុំទៅរត់ទាន់ណាកុំអីដឹក អាសង្ហាឯលេងមែនតានបាញ់ឲ្យចំក្រូចកុំឲ្យចំក្បាលអញ ហើយកុំភ័យឈរឲ្យទៅនឹងហើយ1 2អូអូយអឺត្រូវអាខ្នាងបាត់កតុយមិនមកបញ្ញាបងអញ្ចឹងអាខ្នាងអាមិនអីហ្នឹងអាខ្នាងអាខ្នាងអាមិនអីហ្នឹង មានអាម៉េចបាញ់ចំភ្នែកអញជឺចង់ងាប់ហើយអូអាម៉េច ជួម អាបងអើយបងបង អាខ្នាងមានរឿងអី អាសង្ហាវាបាញ់ពីមចំភ្នែកខ្ញុំ ណាសង្ហាមិនបាច់យកជំរាបមកបាញ់ចំលេខកូនអញចឹងហា ពូខ្ញុំលេងជាមួយគ្នាតើ កុំជឿវាពុកខ្ញុំនៅសុកសុកវាមកបាញ់ខ្ញុំ ហើយ អូ អញចាំកូនអញហ៎ អាបងត្រូវតែបងដូចអញណែបាត់ឲ្យសមមុខដេ អាខ្នាងយ៉ាងម៉េចហើយកូន មានអាម៉េចពុកជឺហ្នឹងហើយ អើបើដឹងថាឈឺហើយថ្ងៃក្រោយកុំឲ្យទៅលេងជាមួយវាទៀតលឿនណៅ បាទ មកវើយដល់មកស៊ីបាយទៀតហើយ ចាបង អើហើយថ្ងៃនេះគ្មានអាណាដែលត្រូវលាងចានទៀតទេ តែប៉ុណ្ណាខ្ញុំលេងបានលេងចានរហូតហើយ អើស៊ីស៊ី អូពុកដាក់ចឹងស៊ីមិនកើត ម៉ែណែពុកណាអញ្ចឹងមើលតដាក់ឆ្កែស៊ីដាក់ចានណាគេស៊ីកើត ម៉ែនឹងមីអូនដាក់ទៅដូចឲ្យឆ្កែស៊ីហើយចានណាបាត់ទៅណាឲ្យពុកបើដាក់អញ្ចឹងឲ្យពួកខ្ញុំស៊ីហ៎ ហើយចង់ដឹងថាបាត់ចានតាណាអស់ហើយហើយសួរពូណៃដឹងហើយក តុយចានបាត់ទៅណាអស់ អឺចានចាន ក៏ត្រង់ឆ្លើយតាំងម្លេះម៉ាក់ឆ្លើយជំនួសចានណាវាវាយខ្ទេចអស់ហើយព្រោះវាខ្ជិលលាងចាន អូកតុយហើយចំពុកឯងមិនដាក់វា អញដាក់វាហើយហើយតែនៅមិនទាន់បានដាក់ហើយ ហឹមពុកកតុយដែលវាយចានបែកមិនដាក់ឲ្យខ្ញុំ ព្រោះឯងនេះជាបងប្អូននឹងគ្នាហ្នឹងហើយអញ្ចឹងហើយមានអីត្រូវតែទទួលខុសត្រូវទាំងពីរនាក់ឯង ស្មានតាអញត្រូវតែឯងអាបងត្រូវដែរ អ្នកលឹមអើយអើយអ្នកលឹមនៅផ្ទះអត់ហ្នឹង នៅតានេះហឹមនេះរៀងតើ ខ្ញុំនេះកំពុងតែរំមុខផងមិនសមមិញណាកូនអ្នកឯងនេះយកចាពីមកមកបាញ់ភ្នែកកូនខ្ញុំមកឡើងខៀវ អាសង្ហាហ្នឹងឯនេះ អាហ្នឹងហើយអាណាទៀត គិតទៅអាស្អីគេហ្នឹងមែនណាអូគិតទៅកូនអ្នកឯងអាសាណោះចេះលាងចានលាងអី នេះកូនខ្ញុំឧស្សាហ៍តែអញ្ចឹង បើកូនខ្ញុំវិញគ្មានទេអ្នកអើយប្រើឲ្យវាលាងចានណាប្រចាំគ្នានឹងប្រចាំបើថ្ងៃមុនណាខ្ញុំឲ្យមីប៉ូនទៅលាងចានវាវាយចានបែកខ្ទេចខ្ទី អឺអីក៏ដល់ថ្នាក់ហ្នឹងនេះ អញ្ចឹងមិនខ្ញុំថាហ្នឹងណាបើអញ្ចឹងខ្ញុំទៅសិនណាណា បាទនេះ រួចខ្លួនវារករឿងដែលកូនអញទៅបាញ់កូនវា អញភ្លេចរាល់រឿងវារឿងដែលកូនវានេះបាញ់កូនអញ អេអាខ្នាង អាសង្ហាមរអញទៅអីទេរៃបាញ់ត្រូវភ្នែកអញអាអត់តន់សងសឹកផង អូអញសុំទោសជប់ខាងអញទៅណា អត់ អឺណជប់ខាងអញទៅណណ អញឈប់តឹងក៏បាន អេអាខ្នាងអញឃើញទៅពូបាត់ណាលូកនំច្រើនណាស់ណា អញដឹងតើអញទៅមកបន្ទិញខ្ញុំកន្លែងគាត់ តោះទៅលួចទេ ហេលួចអញអត់ធ្វើចោលទេ ហឹមអញមិនឲ្យឯងលួចទេណាអញអ្នកលួចហើយយកមកឲ្យស៊ីតើណា អឺប្រូដាក់ទៅអឺបាញ់វាអឺបាញ់វាទម្លាក់ដែរអឺអឺ មកខ្លាំងហើយឃើញអត់ ឃើញគេ គូឃើញគាត់រវល់តែលេងហ្គេមជាឱកាសល្អដែលអញត្រូវចូលទៅលួចហើយអេបាញ់លួចបានយកមកឲ្យហែងហើយឈប់ខឹងអញអត់ ឲ្យតែអញលួចបានយកអញអញឈប់ខឹងហើយ អាបើចឹងអញចូលទៅលួចហើយ អឺដាក់ត្រង់ប្រូអឺអឺអឺជួយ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 អឺចង់ថាអីហើយអីចង់វាយអញហើយអញវាយឲ្យវិញអេមកទៀតអឺអញវាយងាប់អឺវ៉ាវអឺអាសង្ហាលុយនំអញយកហើយឈប់លើឲ្យឈប់ ពុកក្បាត់តាមតនបាត់សំណាងល្អអញទៅជាមួយវាកុំឲ្យចាប់ប្រោយ អាយ៉បាក់ពួកវានៅនេះតើ ពុកក្បាត់ខ្ញុំមិនដឹងអីទេ អត់ដឹងអីហ៎អឺ ច័ន្ទគាពតពហោះ យេស្អុយហើយមកចាំទីបងម្ដង ខ្ញុំបានស្អុយហើយ អឺអត់ស្អុយហ្មិចមិញហ្នឹងជើងឯងចេញក្រៅហើយ អញបានស្អុយហើយជើងអញបានចេញក្រៅផង អីយកសឆ្លើយណោះនិយាយសិតតែអញនេះបងអាយុច្រើនជាងឯងណា អើចុះបើឯងលេងប្រឡាប់អញអញមិនហៅអា អឺសនិយាយច្បាស់មើលអាណាប្រឡប់អាណាមិញហ្នឹងហើយជើងចេញក្រៅមានណា អញបានប្រឡាប់ទេអាមុខច្បាច់អាមុខដូចឆ្កែចង់ប្រឡាប់អញ សឆ្លើយ អឺអាស្ងារុញអញចាំមើលអញប្រាប់បងអញណា ប្រាប់បើបាយលេងខូចមុនលេងចាញ់គេអត់ព្រមទទួលស្គាល់ថាចាញ់ទេថែមទាំងហៅអញអាទៀតណា អញចាំមើលអញទៅប្រាប់បងអញនឹងត្រូវហើយឯង អាសង្ហាពេលទៅប្រាប់បងវាតិចបងវាវាយឯង អញមិនបានធ្វើអីខុសផងអញចាំបាច់ខ្លាច ពូជអញអ្នកខ្លាំងពូជអញអ្នកចម្បាំងទុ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 ង បងណាងបងណាងអាស្ងាវាយខ្ញុំ ថាម៉េចអាសង្ហាវាយឯងអញ្ចឹងហីហើយវាវាយត្រូវតំណាក់ខ្លះ វារាន់ចែហើយទៅមកវាផ្ទះខ្ញុំចែហើយវាច្បាច់កខ្ញុំចែវាចង់កាត់កខ្ញុំពងងាប់ទៀតហ៎ អាសង្ហាហ្នឹងវាហ៊ានធ្វើអញ្ចឹងដាក់បងបងផងហីអាសង្ហាអញចាំមើលឯងអញនឹងឲ្យឯងងាប់អត់ដីកបអាសង្ហាអាណាវាយបងអញអញសួរថាអាណាវាយបងអញ អញមិនដឹងថាណាវាយប្អូនឯងបាយចង់ដឹងឯងសួរប្អូនឯងយោ ចុយអានេះឌឺឯងអត់ស្គាល់បងធំផងអញសួរបងអញរួចហើយបងអញថាឯងនឹងវាយ បើប្អូនឯងថាអញវាយឯងមិនសួរអីទៀត ចុយអានេះឌឺអញហើយហក់ផ្ទះបងអញហើយច្បាច់កចង់កាច់កវាមែនទេ អត់អញគ្រាន់តែច្រានវាឲ្យដួលទេព្រោះប្អូនឯងលេងណាហើយវាហៅអញអាមិនត្រឹមតែប៉ុណ្្នឹងឯងវាថែមនឹងចែកទៀតផង បងសំណាងកុំជឿវាវាចោតខ្ញុំឯងមុនដំបូងខ្ញុំលោកកសួរបានឆ្អុយផងវាថាខ្ញុំឆ្អុយហើយខ្ញុំប្រកែកមើលវាទៅវាវាយខ្ញុំហើយខ្ញុំខឹងពេកខ្ញុំហៅវាអាបដ ாய் ណូឃើញដែរអញអត់ជឿឯងទេអញជឿបងអញ ហើយជឿមិនជឿទៅរឿងឯងទៅសំខាន់អាបានវាយប្អូនឯងខ្លាំងផងតោះនេះ អាចង់តាណាឯងទៅវាយបងអញហើយអញសងសឹកហើយសវាវាយតាណាខ្លះ វាផ្ទះមក អូអាខ្លាំងឯងតែអញមាន បិទមាត់សហើយវាវាយតាណាទៀត ហើយវាច្បាត់ក ម៉ែឯង អូយអាខ្លាំងឯងចាំបាច់ខកអញម៉ែឯង ប្រាប់បងសង្ហា ឯង ព្រាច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  អេមានការស្អីនឹងគ្នាតា គឺមានរឿងធំហើយ មានរឿងធំស្អីមិនក៏មិននិយាយមក គឺអាសង្ហាគឺ អូយនេះគ្នាអើយនិយាយកាត់អត់ណាអញនេះច ង់ដាច់ខ្យល់ជំនួសនឹងគ្នាឯងហើយ គឺអាខ្នាងបាសង្ហាចិត្តងាប់ហើយ ហ៎ហេហេវាវាយនៅឯណាវាយនៅឯណា គឺនៅផ្ទះខ្ញុំមកពូ អូយមិនចឹងប្រញាប់តលឿនលឿនលឿនអូយ អើព្រាចនៅខាងនេះទៅ អូអញភ័យពេកតលឿនណាកនិតឯណាឯណា ពូ អូងាប់កូនអញហេឥឡូវបងយកហេហេលេខកូនអញងាប់ឥឡូវហើយហេលេខ លេអញឯងពួកឯង អូអាកូនលេខអញអូហេហេងាប់កូនអញហេងាប់កូនអញឥឡូវបងយកហេអូយ ធ្វើម៉េចចេះធ្វើម៉េចធ្វើម៉េចអូឃើញហើយប្រាប់មកអាខ្នាង ហេហេហេ ពក្លាមក្លាមក្លាមពក្លាម ស្អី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 ហាអាណាកាស្អីផ្លូវឆេះផ្ទះមាន ចាផ្លូវចេះផ្ទះ ធ្វើម៉េចផ្លូវឆេះផ្ទះហើយឆេះផ្ទះណា ចេះផ្ទះព្រាច ហាផ្លូវឆេះផ្ទះរាជអើយបើអញ្ចឹងមកលឿនអឺមីគនិតផ្ទះរាជមានឆេះណា អឺខ្ញុំច្រឡំពូគឺអាខ្នាងកូនប្អញបែអាសង្ហានិងព្រាច អឺមីប្រកាច់ប្រាប់ខុសកន្លែងអាពីរអ្នកនោះងាប់បាត់ឯណាគ្នាណាគ្នា នេះពូ អើយអាខ្នាងឈប់កូនអាខ្នាងឈប់មិននេះឯងចង់ច្បាច់កឯងដែរមែនអាខ្នាងនេះឯងកាត់ឈួតស្អីហាមិនដែរច្បាច់កគេទៅពីអញ្ចឹង មកពេលអាសង្ហានេះវាវាយសហើយឲ្យវាមកកាន់ជើងអញ្ចឹងហើយខ្ញុំដាក់ទាំងពីរ អើអាប្រកាច់អញមិនទាន់បានថាអញនេះមកកាន់ជើងកូនអញណាអញគ្រាន់តែខ្វាត់ឯងកុំឲ្យឯងនេះច្បាច់កកូនអញ មានអីពុកពុកឯងគ្រាន់តែមកជួយតើហើយខ្ញុំមកក៏បានវាយប្អូនវាដែរខ្ញុំគ្រាន់តែច្រានតើ អាចប្អូនអញថាឯងចេះអញ្ចេះហើយច្បាច់កអញ្ចឹង អ្នកទាំងអស់គ្នាកុំជឿសណាអាខ្នាងអីតាមពិតទៅអាសង្ហាវាអត់បានវាយទេវាគ្រាន់តែច្រានទេ អាចអាសង្ហាវាយប្អូនអញកាន់ជើងហ្នឹងអញវាយទៀតឡើ អេ យ អាខ្នាងនេះអាស្រាប់អញជាឪឯងទេ ចុះអញអត់ច្រឡាញ់កូនទេចុះឲ្យគេវាយកូនតាមអំពើចិត្តមែន ហឹមឥឡូវអញសួរអាសង្ហាបានវាយឯងមែនទេអាមិនបា បើ ត់ ខោកូនខ្ញុំលេងលេង អញដឹងថាមាននឹងវាខូចឆ្លើយមក វាអត់បានវាយខ្ញុំផងវាគ្រាន់តែច្រានខ្ញុំហើយខ្ញុំខឹងបែកខ្ញុំទៅប្រាបងថាវាផ្ទះកភ្លៀងខ្ញុំហើយវាច្បាច់កខ្ញុំទៀត ណូឃើញដែរ តែយ៉ាងណាក៏វាច្រានប្អូនខ្ញុំដែរ ដប់ឡហ៎ចាំប៉ុណ្ណឹងវាងាប់ពេកមកពីមីនេះវាខូចដែរហ្នឹងមកទៅផ្ទះ បាទ អីឆ្លៀតឌឺទៀត បានហើយកូនឯងឃើញវាឆ្លើយឯងចង់ឆ្លើយតាមវាហ៎ បាទពុក។